ខ្ញុំដល់ទឹកធ្លាក់ចន្លោះហើយកម្ពស់150ម៉ែត្របូហើយឃើញថាបានមកដល់កន្លែងគេងហើយយប់នេះតែដូចជាគេងនៅខាងក្រោមអើតបងមិញហ្នឹងមែនហ្នឹងហើយពូអ្នកបងហ្នឹងបាទខ្ញុំអ្នកបងដាក់មកសំណាញ់បានថា3គីឡូដែរអានេះកូនឆ្អិនហើយមិញខ្ញុំឲ្យអាំងហ្នឹងខ្ញុំតែ3នាក់ល្មមទៅបាននេះកូនលើកទៅខ្លួនឯងមែនបាទខ្ញុំយកទៅខ្លួនឯងអត់អីតអូខេអ្នកនរគ្នាឥឡូវយើងកំពុងរៀបចំញ៉ាំបាយអូសំខាន់ញ៉ាំបាយស្ដាប់ទឹកសលេងហូតិចមែនតើហើយត្រីធម្មជាតិទៀតអ្នកនរគ្នាទៅបងភ្លាមយកមកចៀនភ្លាមឲ្យយើងហ្មងអូវ៉ាវអូខេអញ្ចឹងឥឡូវយើងរៀបធ្វើដំណើរឡើងទៅទឹកធ្លាក់ចន្លោះខ្ញុំដល់ទឹកធ្លាក់ចន្លោះហើយកម្ពស់150ម៉ែត្របូអ្នកនរគ្នាឥឡូវចង់ធ្វើកំពុងធ្វើម្ហូបប៉ុន្តែអត់មានបាយទេដោយសារតែភ្លេចអង្គនៅក្រោមបាត់ហើយអ្នកនរគ្នាអត់បានដាក់អង្គមកអញ្ចឹងថ្ងៃហ្នឹងយើងញ៉ាំម្ហូបទៅទេហើយសម្រាប់ប្លុករបស់ខ្ញុំក៏ដល់ទីបញ្ចប់ដែរអរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយCB Media, one-stop media solutions.